ូតរបូតដល់ហើយតិចស្រីគេអើណោះទៀតអេគេបដាយអើគាត់គាត់នេះមកទៀតតែមកគាត់លើទៀតអើយតាមវាចុកជ័យតាមគេសាមគ្គីទាំងអស់គ្នាទៅគាត់លើនឹងទៀតទៅមកអើយអឺបើតែកដាហ្នឹងត្រឹងហើយអត់ទេខិតទៅមុខទៅយើខិតទៅមុខទៅយើទៀតទៀតទៀតគាត់គាត់ខិតទៅមុខអូអត់មានចំហខាត់មុខទេបើដាក់ដាក់ប៉ែចាដាក់ប៉ែរួយប៉ែជីរួយប្រាំងរោមកក្រោយខ្លាំងមកនេះកងលើតិចតិចតែអេកុំទៅមុខមកក្រោយកុំទៅមុខអត់ហីយល់មកយល់គេកែនេះ